ហើយយើងសួរថាបិណ្ឌខ្ញុំបិណ្ឌនឹងនឹងបើសិនជាចាត់ជាជីវតៈមហាកម្មបានទេយើងគឺគិតតែអ្នកស្លាប់ទេប៉ុន្តែខ្លួនយើងតែធ្វើបានទេសកលវិបាកកោបញ្ញាណាផលរបស់បិណ្ឌនាំមកនៅសេចក្តីសុខនៅខបញ្ញបរិយោសាណាំងនៅពីណងសមតិកាយទេអ្នកដែលធ្វើបុណ្យព័រមែនបានសម្រេចនៅប្រាំពីនក្នុងកាចតិបំផុតណាអញ្ចឹងបានន័យថាបុណ្យជុំបុណ្យហ្នឹងក៏ជាជីវតៈមហាកម្មដែរណាជាជីវតៈមហាកម្មមិនមែនធ្វើបុណ្យហ្នឹងឲ្យតែអ្នកស្លាប់ទេសូម្បីតែខ្លួនឯងក៏ឈ្មោះថាបានដកហាត់ជីវិតបានសម្អាតជីវិតបានធ្វើជីវិតឲ្យថ្លាឲ្យបរិសុទ្ធទោះជាបកគលនោះมันបានគិតអំពីជីវិតក៏ដោយគិតអ្នកដទៃក៏ដោយប៉ុន្តែទង្វើដែលយើងធ្វើនោះក៏ឈ្មោះថាបានជួយជីវិតរបស់ខ្លួនដូចជួយអ្នកដទៃដែរហ្នឹងបានន័យថាសកម្មភាពធ្វើវាជាជីវតៈផងដែរប៉ុន្តែគំនិតគិតខាងក្រៅទិសដៅនឹកទៅដល់អ្នកស្លាប់ប៉ុន្តែបុណ្យដែលយើងធ្វើនោះត្រូវសកម្មភាពធ្វើនឹងបានទីចំណែកចំណែកទី1បានដល់នឹងស្លាប់ផងចំណែកទី2គឺសម្រាប់ខ្លួនយើងផងមួយទៀតគេហៅជីវតៈមហាកម្មតែផ្នែក1ជីវតៈជីវតៈជីវិតមហាមហានប្រែថាចម្លងប្រតបោជាប្រែថាសម្អាតប្រែថាកោសសម្អាតជំរះសម្អាតធ្វើឲ្យស្អាតមហានឹងតបសមជីវតៈមហាបានន័យទៅចម្លងជីវិតសម្អាតជីវិតដល់ជាកម្មមានកម្មមកបានន័យទៅអំពើដែលគេធ្វើទៅហើយដើម្បីសម្អាតជីវិតចម្លងជីវិតរបស់គេអញ្ចឹងដល់មានអារម្មណ៍គឺអីអារម្មណ៍ជាគេហៅថាអារម្មណ៍ខ្លួនឯងវាចូលទៅក្នុងសមញ្ញលក្ខណៈអនិច្ចំទុក្ខអនត្តានឹកឃើញតែអោខ្លួនអញវាកាន់តែចាស់ចំណាស់វាកាន់តែបានភ្នែកកាន់តែអន់កម្លាំងកាន់តែខ្លាំងស្លាប់ស្អែកស្អែកហើយឬក៏សេចក្តីស្លាប់កាន់តែចិត្តអញហើយអញកំពុងតែធ្វើដំណើរទៅរកសេចក្តីស្លាប់ដើរទៅរកស្លាប់ស្លាប់កាន់តែចិត្តអញហើយអញ្ចឹងអញនឹងបានអីជាទីពឹងទៅក្នុងលោកខាងមុខដែលអញ្ចឹងមានតែបុណ្យមានតែកុសលទេក៏ខំប្រឹងប្រម៉ែប្រមូលលុយកាក់ទុកដាក់សំនៀបសំអាយទៅរហូតដល់មានលទ្ធភាពអាចពេញជាស្បង់ចពោខ្លះមកធ្វើជាចង្ហាន់ខ្លះមកពេញតុបតាំងកៅអីឬក៏ព្រះសច្ចៈដែលហៅបច្ច័យ4នោះយកមកធ្វើបុណ្យវេប្រគេនលោកបែកបច្ច័យ4ណាអត់វាយ៉ាងនោះឯងបណ្ឌបាតោធម្មកោធម្មលក្ខទូឯងអត់ទេវាទីមេបច្ចិយេចតារោមេចតារោបច្ចិយេវេបច្ច័យ4ព្រោះអត់បានគិតដល់អ្នកដទៃអត់បានគិតទេគិតខ្លួនគិតខ្លួនធ្វើខ្លួនឲ្យសុខឲ្យចម្រើនក្នុងលោកនេះនិងលោកខាងមុខ
នឹងវាខ្លួនជាអារម្មណ៍ប្រកបដោយអនិច្ចំទុក្ខំនិងអនត្តានឹងបន្តជីវតៈនឹងគឺសង្វេគគោនៅខាងដើមណាសង្វេគគោសេចក្តីតក់ស្លុតចំពោះខ្លួនអញ្ចឹងប្រធានមកហើយសួរថាបើធ្វើបន្តជីវតៈមហាហ្នឹងអ្នកដតេដែលស្លាប់ទៅបានទទួលផលទេអត់បានទេអត់បានបើសិនជាមិនបានចែកมันបានផ្សាយកុសលឲ្យទៅស្បទេมันបានដល់ទេมันបានទៅនឹងបានសម្រាប់ខ្លួនដល់បែបបន្ទុំបិណ្ឌធ្វើបន្តទៅនឹកដល់នឹងស្បទៅហើយដល់ទៅទៅអ្នកស្លាប់ក៏បានខ្លួនយើងក៏បានណាបានពីរហ្មងណាបានពីរខ្លួនយើងក៏បានអ្នកដតីក៏បានអញ្ចឹងបានថាវាខនតែមានលក្ខណៈផ្សេងគ្នាដោយវចនៈទេមួយបណ្ដាក់បណ្ដើមួយបនជីវតមៈទៅប៉ុន្តែសកម្មភាពដែលធ្វើនឹងគឺមានមានរបៀបផ្សេងវាប្រហែលប្រហែលគ្នានឹងគាត់ឲ្យយើងយល់អំពីនៃគឺថាបនជុំបិណ្ឌគឺជាបនគិតដល់អ្នកស្លាប់ដល់បនជីវតមហាបនគិតខ្លួនខ្លាចខ្លួនវាស្លាប់មិនគិតគេទេគិតខ្លួនឯងដែលព្រះអង្គលោកធ្វើបន់ថ្ងៃហ្នឹងចឹងនឹងលោកគិតខ្លួនឯងហើយប៉ុន្តែលោកបានរួមចំណែកធ្វើបន់ក្នុងជុំបន់ហ្នឹងដែរវេនទី13ជាមួយនឹងយាយនុនមនីហើយព្រះអង្គក៏គង់នឹងវត្តនុនមនីផងក៏នឹកដល់បព្វការីជនដែរដូចនេះឥឡូវសូមបញ្ជាក់អំពីជីវិតនឹងថាទេសនានឹងចង់បញ្ជាក់ពីជីវិតពួកជុំបិណ្ឌយើងដឹងយើងឮច្រើនដល់ហើយចង់បញ្ជាក់អំពីជីវិតជីវិតនឹងស្អីគេជីវិតនឹងហើយខិតអ្វីបានចាំបាច់ឆ្លងជីវិតហើយឆ្លងនឹងឆ្លងពីតណ្ហាទៅតណ្ហាឲ្យបានអីឆ្លងជីវតៈជីវិតជីវិតនឹងខ្មែរយើងអានជីវិតអញ្ចឹងប៉ុន្តែភាសាបាលីខាងដើមគឺជីវតៈណាជីវៈប្រែទៅរស់នៅណាប្រែទៅរស់នៅជីវតៈប្រែថាការរស់នៅកិរិយារស់នៅអញ្ចឹងពាក្យទៅរស់នៅវាផ្ទុយនឹងពាក្យទៅស្លាប់ហើយស្លាប់ហើយនឹងងាប់ដូចគ្នានេះងាប់ស្លាប់ដាច់ជីវតិនព្រីអស់អាយុអនិច្ចធម្មប្រេតទៀងសត្វស្លាប់ទៅអស់ប៉ុន្តែគាត់ថាអាវិប្រើខ្មែរយើងបើលោកអស់កលេសគេមិនហៅស្លាប់ទេគេហៅថាចូលប្រេតពីនព្រោះលោកមិនវើត្រឡប់កើតទៀតហើយបើសិនជាមនុស្សណាដែលមានគុណធម៌ច្រើនទៅគេហៅអនិច្ចធម្មព្រោះគាត់នៅកើតទៀតគេមិនថាស្លាប់វាធ្ងន់ណាស់គេថាគាត់គ្រាន់តែផ្លាស់កន្លែងហើយបើសិនជាមនុស្សនឹងអត់មានគុណធម៌ទេគេថាស្លាប់ហើយដល់ទៅដើមឈើគេថាងាប់កែងាប់ក្បៃងាប់
អញ្ចឹងវានៃអញ្ចឹងគាត់អញ្ចឹងទេប៉ុន្តែវាមរណៈទាំងអស់តែវាស្លាប់ដូចគ្នាហ្នឹងក៏ផ្ទុយនឹងរស់គឺងាប់ផ្ទុយនឹងរស់គឺស្លាប់អ្នកស្លាប់បានន័យទៅជាខ្មោចធ្វើកម្មកើតដោយស្ដោងរស់នៅចលនានេះនៅកម្រើកដៃកម្រើកជើងដកដង្ហើមផ្សេងចូលនៅចិត្តជ្រឹកក្នុងរូបហើយនឹងចិត្តមានសាមគ្គីគ្នាប្រពត្តទៅព្រមគ្នាដូចខ្វាក់ហើយខ្វិនដើរទៅផ្លូវជាមួយគ្នាដល់កោះដល់ស្រ័យយ៉ាងណារូបហើយនឹងមានអាស្រ័យគ្នានឹងគ្នាប្រពត្តទៅព្រមមានជីវិតអាស្រ័យនៅក្នុងនឹងនេះជីវិតនឹងក៏ជារូបមួយដែរជីវិតនឹងគឺជ្រៅនៅក្នុងរូបនឹងរូបនឹងវាមិនធ្លាយវាមិនបែកធ្លាយវាមិនរលត់វាហើយជីវិតគេហៅរូបមានជីវិតនឹងការរស់នៅយើងរស់នៅថ្ងៃនឹងហើយជីវិតហ្នឹងគាត់នឹងកំពុងរស់នៅអញ្ចឹងគាត់មានជីវិតប៉ុន្តែវាទៅធ្វើបន់ឆ្លងក្នុងទីនេះគេឆ្លងជីវិតតែលោកដៅដល់ទៅណាមកដល់សកម្មភាពមកដល់អំពើលោកយកសកម្មភាពយកអំពើរបស់រូបធម៌និងវិមធម៌ដែលជាអ្នកសាងយកអំពើហ្មងតែឆ្លងជីវិតហ្នឹងគឺដោះគឺនិយាយដល់អំពើនៅក្នុងពេលណាបុគ្គលបញ្ចេញសកម្មភាពអាក្រក់សម្លាប់សត្វលួចស្រាប់គេចាប់ប្រពន្ធកូនគេភូផកុហកខកទឹកសម្បត្តិពេលនឹងគេថាជីវិតខោទៀតណានឹងគេថាជីវិតនឹងខោទៀតណាគាត់នេះរស់នៅប្រម៉ែប្រម៉ាក់អីសត្វព្រៃស្វាលបែងរស់នៅឥតន័យរស់ធ្វើឲ្យសង្គមវាជំនាញចង្អៀតចង្អល់បង្កើតទុកបង្កើតទោសដល់សង្គមគ្រប់បែបគ្រប់យ៉ាងណានឹងគេថាអញ្ចឹងអំពើគាត់នឹងគេថាជីវិតគាត់អាក្រក់អញ្ចឹងវាដៅដល់អំពើដែលគេធ្វើហ្នឹងបើគាត់នឹងកម្មផលល្អធ្វើទានសិលធម៌នេះគេថាអូជីវិតគាត់ថ្លៃថ្នូរណាស់រុងរឿងណាស់ប្រសើរណាស់អញ្ចឹងមកជីវិតហ្នឹងវាពោដៅដល់រហូតដល់អំពើដោយកាយកម្មវចីកម្មមនោកម្មហ្នឹងគោជាតកតងជាមួយនឹងជីវិតដែរសកម្មភាពដែលយើងធ្វើតាមកាយតាមវិចារតាមចិត្តក៏វានៅក្នុងជីវិតដែរអញ្ចឹងព្រះតែឆ្លងជីវិតសម្អាតជីវិតគឺធ្វើអំពើល្អនឹងធ្វើអំពើល្អនឹងធ្វើតែសម្អាតជីវិតដល់ខាត់ជីវិតដល់ខាត់ការរស់នៅអត្តសារអវត្រ័យអវត្រាន ឹងដោះស្រាយជីវិតហ្នឹងអញ្ចឹងបានអីដោះមានតែធ្វើបន់ទៅជើងបាទធ្វើបន់ទៅជីវិតនឹងវាថ្លៃថ្លាវាមានរកស្មីមកវាកាន់តែល្អកាន់តែប្រពៃទៅបើនៅបួវិញដល់ខាត់ជីវិតគឺសិលសមាធិបញ្ញាបើប្រសាទានសិលធានាព្រោះប្រសាមានលុយបើចឹងគួរដល់ទានទៀតហើយដល់ប្រសងលោកអមមានសេដ្ឋកិច្ចអីក្រៅពីមានតបាតអញ្ចឹងព្រះនុគលសិលសមាធិបញ្ញា
អត់មានកសិកម្មពាណិជ្ជកម្មឧស្សាហកម្មអីគេអត់លោកពូសល់សមាធិបញ្ញាហើយបបស័កលោកពូទៀនសល់ធៀងនេះអញ្ចឹងធៀងនេះហ្នឹងក៏មានសមាធិក្នុងហ្នឹងហើយកប់ដោយធေါ်ត្រង់ធៀងនេះប្រសੰធေါ်ត្រង់មាន3សល់សមាធិបញ្ញាដល់ប្រស័កទៀនសល់ធៀងនេះសល់ធៀងនេះធៀងនេះហ្នឹងប្រកបសមាធិក្នុងហ្នឹងអញ្ចឹងដល់យើបំបែកទៅប្រសពមានទៀនសិលសមាធិបញ្ញានៅលើទៀនមួយប្រសពលើទៀនមួយមកគឺប្រសពមានលុយប្រសងទៅអត់មានលុយអត់កាន់លុយបានអីធ្វើអីបើអញ្ចឹងប្រសងមានសិលសមាធិបញ្ញាជាធំការប្រព្រឹត្តនៅព្រហ្មចរិយាធម៌នេះឯងឈ្មោះថាដុខជីវិតសំអាតជីវិតធ្វើជីវិតអំពីទីទៀងថ្លៃថ្លាឲ្យធ្វើជីវិតអំពីគេហៅជីវិតរបស់បុគ្គលប្រថុយចិនគេហៅប្រថុយចិនមានពីរហើយណប្រថុយចិនកល្យាណប្រថុយចិនអរិយបុគ្គលក៏មានពីរសេខបុគ្គលអសេខបុគ្គលណែនឹងសត្វដល់ខានឯជីវិតហ្នឹងសត្វជីវិតណោះប្រថុយចិនអ្នកចោះចង្កឹះដោយផ្ទះសំបីកលេសតណ្ហានេះហៅប្រថុយចិនមានពីរហើយណប្រថុយចិននិងកល្យាណប្រថុយចិនហើយណប្រថុយចិនបានន័យថាប្រថុយចិនខោទៀបប្រថុយចិនមានធម៌អាក្រក់ហើយនោគាមួរប៉ុថុយចិនកោអញ្ចឹងវត្ថុជនដែលហេណវត្ថុជនហ្នឹងគឺសំដៅយកទុស្សេលយៈបុគ្គលវត្ថុជនដែលអត់មានសិលដាច់សិល5បុគ្គលនោះជាអ្នកសំឡាប់ស្កាត់ជាធម្មតាលួចគេជាធម្មតាប្រឡាញ់ប្រពន្ធកូនគេជាធម្មតាភូតផលកុហកជាធម្មតាថឹកទឹកស្រវឹងជាធម្មតាលបែងស្រីលបែងស្រាលបែងខ្នោតម្លាយជាធម្មតានេះហើយហើយណៈបភិជនបភិជនមានធម៌ជាតិអញ្ចឹងកាលណាបើតើមានបុគ្គលណាមានធម៌ថោកទាបគេហៅបុគ្គលនោះមានជីវិតថោកទាបណែអញ្ចឹងបានជីវិតនឹងវត្តតើនឹងសកម្មភាពអញ្ចឹងដើម្បីដោះខាត់ជីវិតធ្វើម៉េចឲ្យវាផ្លែផ្លាមកវិញអញ្ចឹងត្រូវកាន់សិលត្រូវមានសិលហើយត្រូវយកសិលជាធំហើយមិនយកទៀនជាធំទេយកសិលជាធំទៀននឹងអមសិលមិនដែលទៀនធំទេណាទៀនអមសិលណែធ្វើទៀនមែនបើធ្វើទៀនសម្រាប់សត្វហ្នឹងតែលួយប្រកគេភូតផកអស់ថប់ទឹកទៅបឹងណៃបឹងណៃទៀនឡើងអ៊ូអែប្រមឹកអែនៅទាំងវងលបែងតួគ្នាកាប់អើកាប់គ្នាចាក់គ្នាជេរគ្នាបតិចគ្នាមើលងាយគ្នាវណ្ណកសាងសាលារៀនណាធ្វើបនវច័យ4នឹង
សួរថាតើខ្វាយខ្វាទេជីវិតហ្នឹងអត់ខ្វាយទេធ្វើទានយ៉ាងណាក៏ដោយបើសិនជាអត់មានសិលទេមិនខ្វាយទេគេអាចនិយាយថាគាត់នេះមានសធាធ្វើបន្លោពេកតែទោះទឹកប្រាវិញនៅក្នុងទោះទឹកប្រាទោះលេងបែងទោះលេងស្អីទោះលួចគេកេងវាញ់គេបានមកធ្វើទៀនបានមកអំពីអំពើសុខរលួយណាគេនៅមានថាទោះអញ្ចឹងអញ្ចឹងមិនផ្លែផ្លាជីវិតនឹងមិនគង់គួរទេនឹងខៃណបតិជនមិនរងរឿងទេព្រោះអត់សិលអញ្ចឹងទៀនអមសិលជាសម្ដាប់ក្នុងអេរិយាបាត់បំដោយនិយាយសំមើលសំណាដឹងខុសដឹងត្រូវដឹងចាស់ដឹងទុំវិចារសភាពទុនទុនវិចារគួរឲ្យព្រោះចូលចិត្តគឺអត់មាននិយាយថាទោះមកវាអត់ធ្វើទៀនវាអត់វាអត់មានណាថាផងបើអ្នកកលេសឃើញរឹកទៀននឹងថាអីកូនណាគេនឹងល្អនោះសម្ដាប់ស្នោល្អនោះត្រឹមត្រូវណាគឺអត់មាននិយាយអីចឹងជីវិតនឹងផ្សាយស្មានឹងជាប្រសើរអើបានធ្វើទៀនផងវាកាន់តែសារទៀតវាទៅអូយប្រកលគេណានេះកាយវិការក៏សំរុំឲ្យមានទៅទៀនលះបងធ្វើបន់ធ្វើទៀនបរិច្ចាគដល់ចាស់ទុំប្រសងអត់ឈប់ចោលណាគេប្រសើរកាន់តែខ្លាំងមកពីមិនទៅជាហេតុអត់មានណាផ្ទាស់ទេបើធ្វើទៀនអសិលអានឹងនៅតែមានគេស្ទាស់ហ្នឹងចឹងខ្លាយខ្លានៅត្រង់ស្ទឹងព្រោះប្រពុតលោកសាសាបកគលស្អាតស្អាតមែនស្អាតស្អីក្រៅអំពីស្អាតកាយវាចាហើយនឹងចិត្តហើយកាយវាសល់ចិត្តបច្ច័យវាចាវាសល់ចិត្តមនុស្សវាសល់ចិត្តស្អាតកាយស្អាតវាចាស្អាតចិត្តគឺកម្មបត10កាយកម្ម3វាចិត្តកម្ម4មនុស្សកម្ម3កាយកម្ម3មិនសម្រាប់មនុស្សគ្រប់គ្នាមិនពុតខនកាមវាចិត្តកម្ម4មិននិយាយកុហកញញឹមនិយាយពីអត្ថយោជន៍និយាយចាក់ដល់មនុស្សកម្ម3មិនសម្លឹងទៅចង់បានប្រាប់គេធ្វើចិត្តរបស់ខ្លួនមិនជាបាបមិនយល់ខុសនេះកាយកម្ម3វិច័យកម្ម4មនុស្សកម្ម3នឹងឯងជាគេហៅជាគ្រឿងប្រកាសប្រកាសនៃភាពបរិសុទ្ធរបស់មនុស្សជីវិតផ្លៃផ្លានៅត្រង់កម្មសិលនៅត្រង់រក្សាកាយកម្មស្អាតវិច័យកម្មស្អាតមនុស្សកម្មស្អាតដែលហៅថាវិន័យថ្លៃស្នូលនៃវិន័យវិន័យរបស់ព្រះអង្គហើយតាមវិន័យថ្លៃស្នូលតែថ្លៃស្នូលរំរឿនជីវិតថ្លៃខ្លាំងនឹងមានសិលឡើងហើយតម្រាមមានសិល8មានសិល10សិល4ទៅទៀតអានឹងយើងបាញ់និយាយវាថ្លៃថ្លាតាំងពីក្រោមទៅហើយអានឹងរត់ទៅវាថ្លៃរត់ទៅថ្លារត់ទៅភ្លឺថ្លាទៅទៀតទីពីរសមាធិសមាធិគឺចិត្តឲ្យស្ងប់ស្ងប់បំបត្តិនៅលើចិត្តគឺសមាធិគឺចិត្តឲ្យស្ងប់ស្ងប់បំបត្តិនៅលើចិត្តការចោះសំពះឲ្យនឹងណចិត្តនឹងមិនចលះបើមិន
រីងាយមិនដែលដងជាចិត្តនឹងខឹងធ្វើអីប្រកបជាងាយស្ទុះងាយខឹងងាយច្រឡោតធម្មតាធម្មតាចិត្តនឹងរកទីតាមយន្តតាមបានធ្វើអីធ្វើនឹងទៅនឹងសមាធិក៏ធ្វើឲ្យជីវិតផ្លៃបញ្ញាយល់ដឹងឃើញច្បាស់នៅអ្វីដែលពិតរៀនសូត្រយល់ដឹងចេះនិយាយចេះថាចេះស្ដីពួកបញ្ញាវាមានពីរបញ្ញាក្នុងទីនោះសាសវៈបញ្ញានិងអនាសវៈបញ្ញាសាសវៈបញ្ញាបញ្ញានៃចិត្តសង្កត់ក្នុងលោកនៅគិតពីប្រទេសជាតិនៅគិតពីសង្គមនៅគិតពីគ្រួសារគិតអំពីជីវភាពសន្តិសុខបញ្ហាផ្សេងៗទាំងអស់របស់ទឹកដីភូមិករសាសវៈបញ្ញាបញ្ញាសេដ្ឋកិច្ចបញ្ញាធ្វើពេទ្យបញ្ញាធ្វើគ្រូបង្រៀននិយាយចំចំទៅកាន់តែល្អដោះស្រាយកម្មវត្ថុគេទៅសារគ្រប់ទៅគ្នាមានចិត្តនឹងចូលចង្កាក់ផងរិតទៅរុងរឿងប៉ុន្តែការសម្អាតជីវិតមិនមានស្នាក់ប៉ុន្តែបញ្ញាមិននេះគេហៅកល្យាណបព្វជិតសិក្ខាសិក្ខាជីវិតកម្មផ្លៃកម្មពួរលះបង់កម្មច្រើនជីវិតកម្មពួរផ្លៃផ្លានឹងជីវតមហាហើយយើងសពថ្ងៃនៅទាំងអស់គ្នានឹងក៏គុំទៅដោះស្រាយជីវិតហ្នឹងឯងប៉ុន្តែគ្រាន់តែខ្លះវាមិនដឹងវាមិនដឹងខ្លួនឯងធ្វើអីដូចយើងដឹងតែខ្លួនឯងចេះអីហើយមិនដឹងធ្វើអីយើងមានអាណាប្រាប់នេះបើតាមពិតទៅទាំងអស់តែគ្នានឹងព្រះអង្គដែលនិយាយតាមយេតយើងពុទ្ធបរិស័ទហ្នឹងសុទ្ធតែកំពុងដកខាត់ជីវិតដូចគ្នាជីវតមហាកម្មដូចគ្នាបើជីវិតរបស់ប្រជាជនហើយណប្រជាជនស្លាប់ទៅទៅកើតរកព្រះអសុរកាយនិរិឆានដោយជីវិតរបស់កល្យាណវត្ថុជនដែលស្លាប់ទៅមកកើតចំនួនទេវតានិងព្រំបើសេខបុគ្គលកើតទៅកើតចំនួនកើតជាទេវតានៅក្នុងព្រំដែលសេខបុគ្គលប្រេណពៀនប្រេណពៀននឹងដែលព្រះជីវិតរបស់ព្រះជីវិតរបស់ប្រមោកលៀនយើងមើលរឿងអង្គនិមាមួយយកមកបញ្ជាក់អំពីជីវិតរបស់លោកយ៉ាងណានឹងយើងយកមនុស្សណាដែលកាយខូចខើស្អាតយកមកវិញ្ញាណធ្វើការវិធីនឹងប្រកបចារ្យយេតាសុភាតាមខ្ញុំវណ្ណាស្មារតីព្រោះថ្មនឹងមាននាំវិធីតើវាខ្លៃខ្លាតយ៉ាងណាអង្គលមៀលអង្គលមៀលនឹងបាននៅទៅចោលមានតម្រងជាវិការៈនៃមរៀនដៃមានលក្ខមានលក្ខកម្រងផ្កាអង្គលិនឹងមរៀនដៃអង្គមានបានន័យថាបុគ្គលដែលមានកម្រងជាមរៀនដៃលោកកាត់មរៀនដៃគេយកមកចងទៅជាកម្រងពាក់នឹងកកដូចខ្សែកចាំបានជីវិតអមតៈមនុស្សនឹងមនុស្សល្អតាឈ្មោះហិង្សកុមារតាមនុស្សល្អមានប្រាជ្ញាឆ្លាតមានយល់ដឹងប៉ុន្តែការប្រែគុកនឹងជនជាអសប្បរៈខ្លាយទៅជាចោអង្គលមៀទៅហៅចោអង្គ
ចង់បានមហិទ្ធិឫទ្ធិចង់បានអំណាចក៏ខ្លាចទៅជាចោលទៅប្លន់ជីវិតនៅស្រុកមិនប្លន់ទ្រព្យប្លន់ជីវិតហ្មងអង្គាមិនសម្លាប់ណៃយកមានយកប្រាក់សម្លាប់ចោលយកមានដៃនឹងតែប្លន់ជីវិតប្លន់សរីរៈនិយាយពីប្រកែណាប្រកែណាក៏គាត់ទៅរៀនក្នុងសម្លាក់គ្រូប្រកែមកលូតកំពស់ហើយសើផ្កាយក៏ផាត់ហ្នឹងហើយនៅក្នុងដែនដីរបស់ស្ដេចប្រសិទ្ធិដែនកោសលប្រសិទ្ធិហ្នឹងគេលោកតាមចាប់ចោលហ្នឹងចាប់មិនចេះបាទសត្វតអ្នកប្រកែដូចគ្នាស្ដេចប្រសិទ្ធិក៏អ្នកប្រកែប្រកែដែរលើកំពស់ផ្កាយក៏ផាត់បានដូចគ្នាសើសម្រាលខ្លួនបើយើងនិយាយសោះណាយើងក្បាច់សម្រាលខ្លួនសើបែបផាត់ចិត្តទៅលោតសម្រាលបាន40ម៉ែត្រហ៎អញ្ចឹងគោះតវោវិធីទៅទៀតគោះសោះអង្គលំយាមមកហើយវាវិបត្តិវាព្រឹបព្រឹបព្រឹបរត់តិចមិនដល់ទេគូមួយមួយតែម្នាក់គាត់ហ្នឹងឯគាត់ទៅសំណំនៅព្រៃមួយចាំសម្លាប់មនុស្សមនុស្សទៅ30 40ម្នាក់ឆ្លងកាត់ព្រៃនឹងនោះទេគាត់សម្លាប់ចោលអស់ហើយហើយយកកម្រងដៃយកម្រាមដៃធ្វើជាកម្រងដោតជុំវិញកកគាត់ព្រះជាម្ចាស់លោកអង្គុយរំពឹងក្នុងសមាធិប្រមើមើលឧបនិស្ស័យអង្គលញាណនឹកឃើញតអបរោះអង្គលញ្ញានេះដល់សិនជាមិនបានជួបសថាគតស្លាប់ទៅនឹងតកែក្នុងអវិជ័យមហានរោដល់សិនជាបានជួបនឹងសថាគតនឹងคลายទៅជាប្រារហំជីវិតផ្សាយផ្លាដូចនឹងសថាគតគួរទៅប្រប្រាំងទាំងលោកទៅលោកទៅបាទផងដូចគោនោះព្រៃនោះព្រះអង្គមិនណាហ៊ានឆ្លងទេរួមមានចោលអង្គលញាមួយកាចពូខើនោះសម្លាប់មនុស្សមនុស្ស20 30 40 50មិនដែលឆ្លងកាត់រួចទេតែចូលទៅមិនដែលឃើញចេញទេតែចូលទៅចប់ហើយបាទរត់បន្តិចរត់ចោលតែបែកយឺស្អិតដួលក្រឹបលើផែនដីហ្មងវាអស់តាមអស់កម្លាំងទៅចុះព្រះលោករត់លោកមានចាំមិនទៅរត់អីលោកមិនហ៊ានមិនទៅហ៊ានអញ្ចឹងទៅឯអ្នករត់ចង់ងាប់រត់មិនទាន់ផងគ្រាន់តែដួលគ្រឹបព្រះអង្គនៅក្បាលហ្នឹងឈើនៅក្បែរប្រកេសាអ្នកលើកដៃស្វាយគុំអសម្មណនេះប្រកែកណាស់ខ្លាំងណាស់លោកគ្រាន់តែមុនដើរហ្នឹងអញរត់រត់មិនទាន់ផងដល់អញ្ចឹងអត់មានធំទៅដំណាក់នេះទៀតឡើយដែរបាទទូតាបងដល់ស្រាំងចាស់នៅឃើញព្រះកាលដំបូងដៃមើលឃើញព្រះហីណាស្រំតងោលចាប់ដល់ទៅរត់តាមលែងជន់បែកវាស្អិតដួលកបាបអញ្ចឹងបានដឹងថាអសង្ឃណគោដំព្រះសង្ឃណគោដំមកស្គាល់ព្រះណាតែនេះអតិពលមនុស្សយើងដែលវាចង់បានខ្លាំងលែងស្គាល់នរណាទាំងអស់អត់មានស្គាល់ទេហើយដល់ទៅស្វាងទៅបានពីនឹកឯងស្គាល់ព្រះតពុថាបោះពុតព្រះជាម្ចាស់ទូសង្គមឆ្ងល់ពុទ្ធិកាមកកលែង
ទូងគុំរត់តាមព្រះអង្គមិនទាន់សោះហើយព្រះអង្គឲ្យទូងគុំដល់សិទ្ធឆេថាណែស្រំឈប់សិនហើយព្រះអង្គលោកថាតថាគតគប់ហើយនៅតែអ្នកគេមិនព្រមឈប់ចាំនិយាយឲ្យព្រះអង្គណែអត់ទៅនេះតថាគតឈប់សម្រាប់សត្វហើយតថាគតឈប់ព្រះអាជ្ញាហើយនៅតែអ្នកគេតែមិនព្រមឈប់អ្នកនៅខាងខែកណ្ដាលលំពេងសម្រាប់មនុស្សអ្នកស្លាប់ទៅនេះទៅនឹងកើតទៅក្នុងអវិជ្ជាមហានរួតឫសាកម្មរបស់អ្នកព្រះអង្គលោកព្រះស្នាមកប្រាយចឹងទៅនេះកើតសង្វេគជាស្មារតីឡើងស្វាងចាស់អញផងស្វាងចាស់មកដោយបុគ្គលដែលកំពុងស្ដៅយកទឹកមកពាន់ផនចាក់ស្រោចស្វាងអង្គយកកំពុងតែដេកត្រាំក្នុងមហាប្រពុតជាម្ចាស់ក្រំតែមានពុទ្ធិកាបន្តិចបន្តួចប៉ុណ្ណឹងចប់ស្រាប់តែស្លាក់ឆេញស្វាងកែទៅជាបុគ្គលសមាធិកើតបញ្ញាយល់ឃើញត្រូវនឹកឃើញថាអញខុសហើយអ្នកដល់ពេលនឹកបញ្ញាដឹងថាអញខុសហើយប៉ុន្តែអង្គើទាំងអស់សិតទៅពួកគួរអត់ហើយធ្វើមិនទេបោះហែលហ្មងបោះហែលចោលបោះអំពេងចោលក៏ក្រាបបង្គំមកជាព្រះជាម្ចាស់សម្បួរដើម្បីសម្អាតជីវិតរបស់ខ្លួនធ្វើជីវិតឲ្យថ្លៃថ្លាព្រោះជីវិតអញនេះគឺជីវិតថោកទាបជីវិតប្រកចេះហៅបលៈប្រកបដោយដៃបលៈឈាមណាណាជីវិតដែលបលៈមានដៃបលៈឈាមជាសង្ហើយហើយចឹងគឺជាចិត្តកោសម្លាប់ហ្នឹងមួយទៅវាមួយខ្លួនហ្នឹងដូចជាអែហេវិសោទៅទៀតព្រោះណាវាថាណែអង្គទៅនេះចូលអ្នកមកកាន់អាថាខ្លួនចូលអ្នកបួសចុះឲ្យប្រផុតនៅព្រហ្មចរិយាផលផុតចាក់ទឹកទៅចុះព្រោះណាពុទ្ធកាបណ្ឌិតថាអស់សះលីបានស្បង់យកពរំកាយផ្លែនក្លុំយ៉ាងស្អាតទៅសមណៈមរូបសមណៈតាមព្រះទេជាបច្ឆាត្រង់ពីពោថាកាព្រះជាម្ចាស់ធ្វើពុទ្ធដំណើរទៅកម្មដងព្រៃទៅមកអង្គឯងក៏ត្រឡប់វិញមានអង្គលមីជាបច្ឆាត្រង់បានណៃថាមានអង្គលមីជាសមណៈខាងក្រោយដើរទីក្រោយទៅដល់វត្តព្រះពុទ្ធបរិស័ទទាំងឡាយអង្គលមៀតិខុជាមនុស្សមានហេរិអតបៈស្លុតនឹងអំពើបាបផ្លាច់នឹងអំពើបាបក៏ចាប់ដើមទូមានខ្លួនយ៉ាងពេញសង្ឃឹមប្រព្រឹត្តនៅក្នុងកវាត់ខណ្ឌតែមួយពេលប្រើសម្ពុតបង្សុគលសំនៅនឹងគល់ឈើដើម្បីទូមានអាត្មាខ្លួននេះឲ្យស្ងប់ចាក់នៅទីវរៈខ្លួនបានតាំងអំពីថ្ងៃមុនមកលោកទូមានខ្លួនមកលោកភ័យលោកលោកឃើញដល់ចឹងលោកប្រព្រឹត្តព្រហ្មចរិយៈក៏សំរងអរហិនបដោយខ្លួនឲ្យគួរថ្នាក់ទៅនឹកឃើញអញបើមិនសំរងទេស្លាប់ទៅតែកើតរូបប្រែតអសុរកាយនិងនិរិឆានបាក់ក៏ថារំពត់ណាស់
សុខចិត្តធម៌ទៅធ្វើស្មោះស្មៃមករំខានมันមានបំបិតនៅចំណងចង់ក្នុងសំស្បង់ស្បែកស្រែកទៅល្អបំបិតក្នុងចំណងចង់ក្នុងអាហារដែលមានរសជាតិឆ្ងាញ់លោកដើរបិណ្ឌបាតហើយបាយហើយក៏ឡលឿនលោកគ្នាទៅហៅលោកស្ដំអ្នកស្រុកទាំងនៅតែខ្លាចនៅតែភ័យអង្គលមានេះនៅតែខ្លាចនៅតែភ័យអង្គលមាននៅតែតក់ស្វិតនៅតែរំភើបខ្លាចណាស់សូមបីអង្គលមាខ្លាចជាសមណៈក៏ដោយក៏នៅតែចោទថាជាចោទដែរចៅនេះកាន់នៅជាប្រហោះសម្លាប់ដល់ស្រុកច្រើនណាស់ដល់ពេលនៅជាប្រហោះសម្លាប់មិនបានព្រោះមិនបានចូលចិត្តនៅស្រុកអ្នកស្រុកក៏មានចូលចិត្តដែរឥឡូវទៅបួសសំងំក្នុងភេទបព្វជិតបឡំខ្លួនក្នុងសាសនាដើម្បីបានចូលចិត្តនៅស្រុកកັບសម្លាប់បន្តទៅទៀតនៅជាកោតចឹងផងដែលជីវិតឡើងដល់ពណ៌ប៉ុណ្ណឹងហើយនៅតែគេមិនទាន់ជឿអញ្ចឹងនៅតែគេអត់ជឿអញ្ចឹងរកបាយឆាន់បានដោយសម្រងរកបាយឆាន់បានដោយលំបាកទាំងវេទនាអ្នកស្រុកណាដែលគេឃើញគេស្គាល់ពីរដ្ឋបាត់ទៅអ្នកស្រុកណាដែលមិនស្គាល់កណ្ដាបាត់ទៅបានខ្លះបានខ្លះរស់នៅតាមយកវេទនាមានរឿងអស្ចារ្យនៅពេលដែលសមណអង្គនេះធ្វើដំណើរចូលទៅកាន់ភូមិស្រុកមួយដែលជាស្គាល់ទាំងអស់គ្នាអ្នកស្រុកទាំងឡាយនាំគ្នាកាន់ដបកាន់បនុងកាន់បថៃកាន់ដំដីព្រោះខ្លាចបាត់វាទាំងអស់ហើយគប់ហ្មងប្រយុទ្ធជាមួយលែងសម្រៅឈរទៀតអត់រងទៀតណានាគប់ចំណាគប់ទៅព្រោះចាយនេះជាសាធារណៈដល់ដំបងទាំងឡាយគប់ចំណាគប់ទៅលោកមិនរងលោកមិនធ្វើទេលោកឈរស្ងៀមមកទីគប់នៅពេលទីគប់ខាងខាងគប់ចំបាតឯបាតគប់ចំយកពលហើយជពលគប់ចំកំពេចពេលទីគប់នឹងលោកអមមានចិត្តអេតខឹងណាទាំងអស់លោកទូលមានទូលថាណែអង្គទីនេះជាផលនៃកម្មរបស់អ្នកបាបផលនៃបាបមានប្រមាណប៉ុណ្ណេះមិនទាន់ច្រើនទេបើសិនជាឯងសម្រេចដៃសម្រេចជើងឯងនឹងស្លាប់ទៅកើតក្នុងមហានរោគដៃជាងនេះទៅទៀតចឹងឯងមិនត្រូវការតមិនត្រូវការរងនឹងដំបងគុណណាឡើយទៅបីគុណគេចូលមកកាប់គេចូលមកសម្លាប់ទៅតាមប្រកបគេទៅណាជាងចូលទៅគេស្វាយទៀតគេគប់រត់គេគប់អស់ទៅបាទទៅបែកទៅធ្វើដំណើរទៅកាន់ព្រះទូលថាបោកបកទូលប្រាប់បង្គំសូមព្រះអង្គគិតមើលមើលប្រកាសទូ5គុំសុទ្ធតែឈាមជាពរស្បង់លហើយ
បាទបែកបានព្រះថាណែសម្មណាអ្នកព្រមរួចទេព្រោះអំពើកម្មណែឯងធ្វើនឹងវាខ្លាំងជាងនេះទៅទៀតបើសិនជាអ្នកមិនព្រមទេអ្នកតស៊ូជាមួយនឹងគេអ្នកនឹងស្លាប់ពីនេះទៅទៅកើតក្នុងអវជ័យមហានរកបើសិនជាអ្នកព្រមរួចជីវិតរបស់អ្នកនឹងខ្ពស់ស្ដាយថ្លៃថ្លាក្នុងសម័យខាងក្រោយអ្នកនឹងបានទៅប្រាស់និព្វានផុតចាកទុក្ខសមណអង្គគោលថាបពុតព្រះអង្គទូលបង្គំត្រមរួចសូមបីជីវិតទូលបង្គំអស់កមមិនខតដែរព្រះអង្គសុខចិត្តទទួលផលកម្មរបស់ខ្លួនអង្គលមេពិខោថ្វាយបង្គំព្រះដំណិភិកចូលទៅកាន់ដងព្រៃពីគុយសមាធិចម្រើនមេត្តាឈិនឆាយចំពោះខ្លួនឆាយចំពោះសត្វតតីជំនាក៏ដោយដែលមានបានវៃបានចងបានធាក់បានសត្វធ្វើបាបអាត្មាឯងសូមជន់ទាំងអស់ឲ្យមានជាមិនអាត្មាឯងសូមឲ្យមានសុខឲ្យមានធម៌មានតែសេចក្តីសុខហើយរសារខ្លួនបាជានេះតរៀងទៅម្ល៉េះចិត្តជាតាមយើងនេះអង្គលើចម្រើនមេត្តាកម្មដ្ឋានចំណងចំណងនេះចិត្តនឹងកឡើងកាន់វធម្មឈានទុរយៈឈានតរយៈឈានចតុត្តឈានបញ្ចអ្នកឈានផ្លិតផ្លិតតកនេះហើយលោដល់ឧបេក្ខាទៅក៏ពិចារណានការអស់ទៅសូន្យទៅក៏បានសម្រេចតែជាប្រារហន្តរូបក្នុងលោកនេះក្នុងសាសនានេះទៅជាប្រារហន្តទៅណារឿងហ្នឹងណាហ្នឹងជារឿងមួយដែលគួរអស់ចារឿងមួយទៀតបន្តនៅពេលដែលលោកពោះថ្មីថ្មីមានរឿងអស្ចារ្យគេហៅកម្មខាត់ជីវិតនៅពេលដែលពោះឡើងដំបូងថ្មីថ្មីដាច់ប្រទេសទីដែលជាព្រះមហាសត្វទ្រង់ក្រំទឹកដីក្នុងដែនតោកោពួកមហាជនអ្នកស្រុកទាំងឡាយនោះមានរដ្ឋទៅវៀងទៅស្រែកនឹងច្រករាំងថាបោពុតមហារាជព្រះអង្គនៅក្នុងវៀងសោយសុខដំរំងាជាមួយមហេសីប្រកបដោយសុភមង្គលយ៉ាងស្រួលរីឯប្រជាពលរដ្ឋរបស់ព្រះអង្គតាមជនបទត្រូវចោលអង្គលមាសំណាក់មានបណៃរកសេចក្តីសុខគឺប្រែធ្វើចំការទៅណាក៏មិនបានដៃប្រសិទ្ធិខាត់ណាស្ដៅណាស់ប៉ុន្តែដៃប្រសិទ្ធិក៏ជាពុទ្ធសាសនាដែរខាត់ណាស់តាមចាប់បណ្ដាទៅទៅណេះផុតទៅទៅណោះផុតម្ដងទៀតទៅទៀតឡើងប្រភៈឡើងកំហំមកបានប៉ុន្តែពរិយជាមនុស្សលោកគោរពប្រសាទាមុននឹងទៅធ្វើសង្គ្រាមឬទៅប្រហារចំណាតែទៅស្វែងមង្គមប្រសាទាជាមុនសិនទើបបានធ្វើដំណើរទៅក៏ចូលទៅដល់ស្វែងមង្គមព្រះពុទ្ធលង្កហោព្រះជាម្ចាស់គង់ហើយមានសមណអង្គលមាជាបច្ឆាស្រមនៅក្បែរព្រះអង្គព្រោះនៅស្ដេចអត់ស្គាល់ព្រះលោកសុតាបពុតមហារីនៅក្នុងថ្ងៃនឹងហេតុអីមហារាជមានមុខរហមមានប្រភពរហមមហារាជធ្វើដំណើរមកដៃឬក៏យ៉ាងម៉េចតបពុតព្រះអង្គអត់ទេ
អញ្ចឹងព្រះអង្គបដិខ្យក្នុងឆ្នាក់និងមហេសីឬក៏វរិជ្ជបុត្រអត់ទេព្រះអង្គឬក៏ក្រុមអាមាត្យមនុស្សម្នាងឬក៏ជនណាមួយបបិទ្ធព្រះអង្គអត់ទាំងអស់តែអ្នកនិយាយអីបានជំនុកអ្នកឡើងកុហកបបិទ្ធព្រះអង្គទូបង្គំសូមមកស្វែងបង្គំរសាសនាដើម្បីតបស្ដាប់នៅព្រះអាខ្លះហើយធ្វើធ្វើដំណើរទៅទីមានចៅមួយឈ្មោះអង្គលមីសំឡាប់ប្រជាបរតរបស់ជាសំឡាប់ប្រជាជនពុទ្ធប្រជាបរតរបស់ទូបង្គំយ៉ាងច្រើនល្បីល្បាញក្នុងការសំឡាប់នៅតាមជនបទឥឡូវនេះទូបង្គំមកស្វែងបង្គំសាស្តាបន្តអំពីស្វែងបង្គំទៅទូបង្គំសម្រេចចិត្តថានឹងទៅចាប់ចោលនេះធ្វើបាបរណកម្មតាមច្បាប់ប្រទេសនេះស្ដាច់ប៉ុណ្ណឹងនៅចិត្តទៀតស្ដាច់មានសិលមុននឹងមួយតបព្រះសិនតែខុសអើយយើងតើព្រះអង្គមានយោបល់យ៉ាងម៉េចនិយាយពីអង្គរមៀតពីខោលោកអង្គុយនៅក្បែរហ្នឹងលោកធ្វើហើយលោកអង្គុយធ្វើបែបហ្នឹងហើយចេះតែធ្វើម្ដងយ៉ាងទៅនិយាយទៅនិយាយពីខ្លួននោះបានព្រះសួរថាបបពិនមហារាជចូលព្រះអង្គបន្ទូលបងនៅកំផឹងចាំបើសិនជាព្រះអង្គបានតតឃើញអង្គរមៀតពីអង្គរមៀតចោលនោះនឹងคลายខ្លួនទៅជាសមណៈតើព្រះអង្គចិត្តធម្មតាបបពិនព្រះអង្គបើសិនជាអង្គរមៀតនោះបានបួសជាភិក្ខុក្នុងសាសនាព្រះអង្គទូបង្គំនឹងលើកលែងទុកអត់មានឲ្យកំហុសអីទាំងអស់ព្រោះមនុស្សនេះទូបង្គំតែខ្លាចតែបានទៅដល់ទៅចិត្តធ្វើបាបលែងប្រកាន់ហើយព្រោះវាຕົកដល់ប្រជាបរោះព្រោះទូបង្គំក៏ជាអ្នកកាន់សិលដែរបបពិនមហារាជបើសិនជាអង្គលមាននោះខ្លាចទៅជាសមណៈអ្នកដែលលើកលែងទោះមែនទេតែបបពិនព្រះអង្គពិតមែនប៉ុន្តែទូបង្គំគិតថាចៅដែលមានកម្រិតប៉ុណ្ណេះមិនងាយនឹងចូលបួសក្នុងសាសនាព្រះអង្គឡើយហើយព្រះអង្គក៏មិនងាយនឹងប្រោះប្រានជនទុតិយជនបែបនេះបានឡើយជនដែលសម្លាប់ប្រហារមានត្រាប៉ុណ្ណេះបានឡើយតែបើសិនជាព្រះអង្គប្រោះបានវិញទូបង្គំសមាចិត្តគឺលែងខៃលែងព្រួយហើយព្រោះវាអត់មានរឿងហើយក៏លើកលែងទោសមិនឲ្យមានកំហុសដែរបានព្រះជាម្ចាស់លោកពូថាបបិនមហារាជសមណៈគឺតែរថាគុណឯងជាឈ្មោះតែចោអង្គលាពីដើមនោះលាដែលលាទៅអញ្ចឹងអត់មានភ័យអត់មានសក់ស្លុតអីណាគឺអត់លោកពូថាគឺលោកថានេះគឺជានៃសំខាន់នៃការតាមអ្នកណាសម្លាប់ស្មោះណាក៏បានតាមចិត្តចិត្តចឹងលោកទៅបាយជីវិតលោកពេលនៅបរិយាជាតិឡើងផ្លេកក៏ហើយហើយពីនេះចាប់តាមមកដល់ចៅហើយពីព្រីនិតអស់ចៅអាចចៅសោះអាចពោះអញ្ចឹងកើកូនកិលចូលទៅស្វែងសង្គមនេះទៅស្វែងសង្គមទៀតបបិទ្ធលោកម្ចាស់ទូបង្គំនេះ
ខ្ញុំកាលណានោះតែធ្វើដំណើរទៅចាប់ព្រះអង្គហ្នឹងឯងមិនដឹងព្រះអង្គពោះឯណាព្រះអង្គណាបើសិនជាព្រះអង្គមិនដែលជាអ្នកបួសវិញនោះទូបង្គំមិនលើកលែងទោសទេនឹងត្រូវតែចាប់យកទៅកាត់ទោសហើយព្រះអង្គប៉ុន្តែតើព្រះអង្គបួសជាសមណៈហើយសូមព្រះអង្គបួសរហូតទៅទូបង្គំនឹងលើកលែងទោសឲ្យអត់មានកំហុសដឹកក្នុងរាជការតទៅទៀតហើយទូបង្គំសុខចិត្តទៅជាឧបខៈទំនុកបំរុងដោយបច្ច័យបួសពោះស្ដាច់គិតអញ្ចេះគិតថាបើអង្គលេមីបួសទៅប្រវត្តិទៀតហែងទឹកទៅទើចោលវិញបើអញ្ចឹងសំរទ្ធឧបខៈដើម្បីកុំឲ្យទឹកទៅចោលចាំបានអីទៀតណាគិតឃើញអញ្ចឹងឯងបានទៅស្វាយសួរទៅព្រោះមនុស្សម្នាក់នេះកាលណាត្រឡប់ទៅវិញវិញវេទនាឲ្យតាមចិត្តនឹងបាត់នឹងយ៉ាប់ទៅថាគេជាគេស្ដីគេស្រែកហើយវាជាប្រកទៅស្លាប់បន្តបើសិនតែគាត់នេះនៅបួលរហូតដូចជាបានចងទុកមិនបាច់ដាក់ទុកបើខ្ញុំរួចស្គួតរបស់គ្នាឯងទៅវិបាកផងគាត់មិនឃើញអញ្ចឹងបានគាត់ទៅស្វែងខ្លួនទៅបថាឆ្នាំឡើងទៅ20ឆ្នាំយើងទៅទូប្រហាជីវិតបានពោជាពុទ្ធសាសនិកទាំងព្រះមហាសាស្ត្រទាំងនយោរមទាំងសាធិសត្វជាសមាជិកសាធិរដ្ឋាភិបាលសត្វតែជាពុទ្ធសាសនិកបីចិត្តនោះទូប្រហាជីវិតពុទ្ធបរិស័ទទាំងឡាយទូលសំបាននៅទីព្រះអង្គហើយសូមព្រះអង្គយកប្រតិមាទៅអស់ខាងប្រទេសចោលអាត្មានឹងគ្រប់គ្រាន់ហើយក៏ចូលបង្គោលទាំងហានបណ្ឌបាទសង្គុលឈើឆាន់ទេសជ្ជៈខំតាមទឹកម៉ូតពួកអាត្មាវាខ្លាចបាបផងទាំងទូមានខ្លួនតែឯងយ៉ាប្រក់ពីមុខបានបាត់ហើយអស្ចារ្យមែនព្រះអង្គមិនដែលរបួសតកាយថែមទាំងរបួសសង្កត់ទៅទៀតអង្គលាអស់សង្កត់ក្បត់ទៅទៀតទួងគង់ស្វាយគង់វាវិញចាំទៅវាអង្គវិញលែងស្វល់រឿងមិនណាយអស់ទៅវិញទៅនេះអស្ចារ្យមែនឃើញនេះជីវិតណានៅក្នុងសម័យណាដែលផ្លាស់រឹកទាផ្លាស់អរិយាបត់ផ្លាស់ការរស់នៅផ្លាស់កម្មភាពជីវិតនឹងខ្លាយទៅជីវិតមានតម្លៃចានៅជាចោតគេតាមមកត្រឡប់ជីវិតគ្មានតម្លៃដូចជីវិតសត្វទៀតអញ្ចឹងនេះហៅបន់ដោះខាត់ជីវិតព្រះអង្គអញ្ចឹងព្រះអង្គចង់ដោះខាត់ជីវិតប្រឹងសិលសមាធិបញ្ញាគ្រប់ទៅណានឹងជីវតៈមហាកម្មគំនិតដើរបីដែរយត្តកាទាំងសំពីសម្ដានរបស់លោកប្រកករណានៃបានចែកធរណីខណ្ឌកម្មលោកខាងមុខទាំងបាមានបានសឹកបានចម្រើនដល់សារអំណាចនៃបុណ្យកុសលក្នុងថ្ងៃនេះ